ទី3រឿងព្រះសិទ្ធុដកុមារសិក្ដីសង្ខេបកាលនោះព្រះបាទព្រហ្មទត្តក្រុងរាជសម្បត្តិក្នុងក្រុងពារាណសីព្រះមហេសីព្រះនាមកេសិនីព្រះរាជបុត្រព្រះនាមសិទ្ធុនកុមារមានវ័យចម្រើនឡើងបានសិក្សាសិលសាស្ត្រផ្សេងផ្សេងជាពិសេសខាងសិល្បៈបាញ់ធ្នូស្ទាត់ជំនាញមាននរណាមួយមានថ្វីដៃអាចប្រៀបផ្ទឹមស្មើបានឡើយលុះព្រះកុមារមានព្រះជន្ម16វស្សាព្រះវរៈបិតាសោយទីវង្គតទៅទើបអាមាត្យមុខមន្ត្រីបានធ្វើពិធីរាជាភិសេកឲ្យទ្រង់ឡើងគ្រងរាជសម្បត្តិជាដំណរព្រះរាជវង្សគ្រានោះគេនាំសេះសរមួយឈ្មោះមនិកាខៈថ្វាយព្រះកុមារព្រះកុមារឡើងគង់លើខ្នងសេះពាជីពាជីបាននាំទ្រង់ហោះហើរលើអាកាសនាំទ្រង់រហូតដល់នគរឈ្មោះសេតនគរនៅនគរនេះមានព្រះធីតានៃព្រះចៅនគរនេះមួយអង្គព្រះនាមចរពភាមានព្រះរូបឆោមសោភាក្រៃពេកជាហេតុនាំឲ្យព្រះកុមារចាប់ចិត្តស្នេហាក្រៃលែងដោយមានមនោមីជាជំនិះព្រះកុមារអាចចូលទៅរកព្រះនាងកញ្ញាក្នុងពេលរាត្រីស្ងាត់នៅជាន់លើបង្អស់នៃប្រាង្គប្រាសាទរបស់ព្រះនាងនៅទីបំផុតក្សត្រាក្សត្រីក៏បានរួមរស់មេត្រីស្នេហាដោយព្រះវរៈមេតាបៃតានៃព្រះនាងអត់បានទ្រង់ជ្រាបសោះថ្ងៃក្រោយមកទើបព្រះបាទសេតរាជបានទ្រង់ជ្រាបព័ត៌មាននេះទ្រង់ខ្ញាល់ខ្លាំងណាស់ប៉ុន្តែទ្រង់អត់អស់កំហឹងក៏ទ្រង់បែរជាត្រាស់បញ្ជាឲ្យពួកអាមាត្យរៀបចំទីកន្លែងសម្រាប់សាក់លបងសិលសាសទៅវិញរួចត្រាស់បង្គាប់ឲ្យព្រះសិទ្ធនកុមារចេញមកប្រឡងបាញ់ធ្នូនាកណ្ដាលចំណោមសាធារណជនក្រោយការសាក់លបងនេះព្រះបាទសេតរាជមិនបានយកទោះព្រះរាជកុមារទេត្រឡប់មានប្រតីត្រេកអរនឹងស្នាដៃសិលសាសរបស់ព្រះសិទ្ធនកុមារថែមទាំងទ្រង់រៀបចំអភិសេកព្រះបុត្រីចារពភាឲ្យជាមហេសីនៃព្រះសិទ្ធនកុមារក្នុងកាលនោះឯងព្រះសិទ្ធនកុមារនិងព្រះនាងចារពភាទូលាព្រះវរមាតាព្រះវរបិតាត្រឡប់ទៅក្រុងពារាណសីវិញទាំងពីរព្រះអង្គទ្រង់គង់លើពាជីមនិកខៈមនិកខៈនាំហោះហើរតាមផ្លូវអាកាសដោយព្រះនាងត្រូវខ្យល់និងកម្ដៅថ្ងៃអស់កម្លាំងពន់ពេកទើបទូលព្រះស្វាមីចុះសម្រាកសិនហើយបានចុះក្នុងដងព្រៃធំមួយជាលំនៅនៃជន្តាខរយៈជន្តាខរយៈបានសង់សាលាសំណាក់សម្រាប់អ្នកដំណើរមួយខ្នងអ្នកទាំង3បានចូលស្នាក់នៅក្នុងសាលានោះដាក់វេនគ្នាចាំយាមព្រះនាងចិរពភាត្រូវវេនយាមចុងក្រោយបង្អស់ព្រះនាងឆ្លើយតបនឹងសម្ដីយៈបានតែ2ដងដល់លើកទី3ព្រះនាងផ្ទំលក់ទៅទើបយៈស្រែកសន្ធាប់ប្រងបើកទ្វារសាលាសេះភ្ញាក់ឡើងហោះចេញទៅប្រយុទ្ធនឹងយៈឯក្សត្រាក្សត្រីក៏ដោះខ្លួនរត់គេចចេញពីសាលានោះរួចទៅឯសេះត្រូវយកចាប់បានយកទៅឃុំទុកក្នុងទ្រុងដែកឯព្រះកុមារនិងនាងទេវីបានរត់ទៅដល់ឆ្នេរសមុទ្រមួយជួនជាមានសំពៅមួយបើកមកក្បែរទីនោះទ្រុងសំដៅ
ទ្រង់សុំដោយសារសំពៅគេទៅដល់ថ្ងៃគម្រប់7កើតខ្យល់ព្យុះខ្លាំងសំពៅក៏បែកធ្លុះធ្លាយលិចលង់ក្នុងសមុទ្រទៅព្រះនាងជីរបភាត្រូវរលកសមុទ្រផាត់ជូនទៅដល់សមុទ្រឆ្នេរសមុទ្រមកខាងទ្រង់សោយសោកសង្រេងសង្រៃត្រាច់ចរតែអេកអេកាហើយបានដល់នគរអិន្ទបតបុរីព្រះនាងបានស្នាក់នៅនឹងផ្ទះតាចាស់ម្នាក់បានយកព្រះទម្រង់មួយវងប្រគល់ឲ្យតាយកទៅចំណាយលុះបានមាសប្រាក់មកហើយទើបព្រះនាងជួលជាងធ្វើសាលាទៀនមួយនៅក្បែរទីប្រជុំលោនៃសាធារណជនព្រះនាងបានជួលជាងគំនូរឲ្យគូរឿងជីវប្រវត្តិរបស់នាងនិងព្រះសុធនកុមារដរាបដល់សំពៅបែកធ្លុះធ្លាយហើយព្រាត់ប្រាស់គ្នាឯព្រះសុធនកុមារបានរសាត់អន្តែទៅទៅនៅកំពង់មួយអន្លើឈ្មោះអញ្ជនវតីជាកំពង់មួយនៃចន្ទខរយៈទ្រង់បានសោកសង្រេងសង្រៃអាល័យព្រះមហេសីជាខ្លាំងទ្រង់បានយាងទៅពួនក្នុងព្រៃជែកក្បែរទីនោះដែរជួនជាពេលនោះនាងករេនុកាចេញទៅដងទឹកនៅទីកំពង់នោះព្រះសុធនកុមារទ្រង់ស្គាល់នាងជាក់ច្បាស់ត្រាស់ហៅឲ្យចូលមករកទ្រង់បានដំណើររឿងខ្លួនសពគ្រប់ហើយក្សត្រាក្សត្រីទាំងពីរក៏ចាប់ចិត្តស្នេហាគ្នាទៅវិញទៅមកតមកលេចឮដំណឹងដល់នាងអញ្ជនវតីធីតានៃក្រុងយៈហើយត្រាស់បង្គាប់ឲ្យនាងការេនុកាទៅហៅទ្រង់ឲ្យចូលមករកនាងឯក្នុងប្រាសាទរបស់នាងនៅទីបំផុតព្រះសុធនកុមារនិងធីតានៃក្រុងយៈក៏បានរួមមេត្រីស្នេហាជាមួយគ្នាតមកព្រះកុមាររកឧបាយកលឲ្យនាងអញ្ជនវតីទៅទូសុំសេះដែលក្រុងយៈឃុំទុកយកមកជិះលេងកំសាន្តលោកបានពាជីទីនំពាជីទីនាងរបស់ទ្រង់មកហើយទើបទ្រង់ចាត់ចែងឲ្យមានការជប់លៀងសុរាបានជប់លៀងស្រាយ៉ាងអធិកអធមនាងអញ្ជនវតីនិងស្រីសង្ការបរិវាយៈដេកលក់ស្ងាត់ដោយរិទ្ធសុរាអស់ហើយទើបទ្រង់នាំនាងការេនុកាឡើងគង់លើខ្នងសេះពេជីពេជីនាំហោះហើរទៅដល់ក្រុងពិរាណសីដោយសួស្តីឯព្រះសុធនកុមារទូលាព្រះវរមេដាឡើងគង់ពាជីចេញទៅស្វែងរកព្រះនាងជីរបភារហូតដល់ទៅក្រុងអិន្ទបត្តបុរីទើបប្លែងភេទជាព្រាហ្មណ៍ហើយបានចូលទៅដល់ចូលទៅកាន់សាលាទៀននៃព្រះនាងជីរបភាក្រោយដែលបានតតឃើញគំនូរជីវប្រវត្តិរបស់ព្រះអង្គហើយក៏ទ្រង់ជ្រាបថាព្រះនាងគង់នៅទីនោះហើយក្សត្រាក្សត្រីក៏បានជួបជុំគ្នាដោយសេចក្តីរីករាយសាទរលឹះលុតលឹះលប់ពន់ប្រមាណព្រះសុធនកុមារនាំព្រះនាងជិះមនោមីហោះទៅក្នុងពិរាណសីទ្រង់បានប្រគល់ព្រះនាងព្រះវរមេដាហើយទូលាវិញទៅទទួលយកនាងអញ្ជនវតីធីតានៃចន្ទាខរយៈនោះទៀតព្រះសុធនកុមារឡើងគង់លើអសតៈមណីកខៈហោះសំដៅលំនៅនៃចន្ទាខរយៈដ៏ខូខើទ្រង់មិនបានប្រើយុទ្ធវិធីបង្ក្រាបមហាយៈទេគឺទ្រង់ប្រើមធ្យោបាយសន្តិភាពដោយវិធីចរចានិងការទូមានដោយដំបូលមាន
tôn plôn xinh xinh miên bánh chạc xây la chế tâm. Dạ sẽ đáp bàn biên xích đây chế là prôm tật tùl dọc bánh chạc xây. Bánh chạc xây la mộc ạ nộp vọt hơi sốc chất bà cùl. Niêng anh chạy vật tây thị đa này krong dạ thoai bà sư thôn nà cụm má. Bà sư thôn nà cụm má bàn lia trả lọp tàu krong bà riêng nà xây vinh prôm tiang thị đa này krong dạ. ពួកអាមាត្យមុខមន្ត្រីបានរៀបចំពិធីរាជាភិសេកព្រះសិទ្ធនគរមារឲ្យឡើងគ្រងរាជនៅក្រុងពារាណសីប្រកបដោយសេចក្តីសុខសន្តិភាពតរៀងទៅចប់សេចក្តីសង្ខេបតែប៉ុណ្ណេះ